លើលោកស្រីនិងកញ្ញាទ្រុតិយសិជនជាទីគោរពជាបន្តទៅទៀតនេះខ្ញុំសូមជំរាបជូននៅមេតិការព័ត៌មានអន្តរជាតិសំខាន់ៗប្រធានទេពបតីអសង្ទីនប្រកាសរដ្ឋបន្ទឹងនៃការឆ្លងរាលដាលនៃវិរុសកូវីដ -19 ប្រទេសណូវេសឡង់បានផ្អាកអ្នកដំណើរមកពីឥណ្ឌាមិនអោយចូលក្នុងប្រទេស នាយករដ្ឋមន្ត្រីឥណ្ឌាទទួលការចាក់ដូសទី2នៃឆ្នាំវគ្គសាំងបង្ការជំងឺ Covid-19 អភិបាលក្រុងសេអ៊ូលថ្មីបានចាប់ផ្ដើមការងាររបស់លោកនៅថ្ងៃដំបូងនៅថ្ងៃប្រហស្នេះ លោកអ្នកនាងជាទីគោរពប្រធានឧបដើម្បីអាល់សុងទីនលោកអាល់ប៊ឺតូហ្វូណាន់ដេសបានបង្ហាញវត្តមានជាសាធារណៈជាលើកដំបូងក្រៅពីលោកបានធ្វើតេស្តវិជំនាញវីរុសកូវីដ -19 កាលពីសប្តាហ៍មុនលោកហ្វូណាន់ដេសបានប្រកាសវិធានការរដ្ឋបន្ទឹងមួយចំនួនទៀតក្រៅពីប្រទេសនេះមានការកានឡើងនៃករណីឆ្លងវីរុសកូវីដ -19 ប្រចាំថ្ងៃ ហើយការពិសប ዳ មុនចំនួនករណីឆ្លងនិងអត្រាការឡើងត្រូវបានកត់ត្រាជារៀងរាល់ថ្ងៃអញ្ញាធោសុខាភិបាលបានរាយការណ៍ថាមានករណីឆ្លង virus corona ថ្មីសរុប2239ករណីក្នុងរយៈពេល24ម៉ោងចុងក្រោយដែលនេះជាតួលេខឆ្លងខ្ពស់បំផុតច្រើនជាងថ្ងៃអង្គារមុនដែលមានចំនួន1100ករណី ការរដ្ឋបាលបន្ទង់នឹងចូលជាធរមាននៅថ្ងៃសុក្រទី9ខែមេសានេះដើម្បីជួយបន្ធូរបន្ថយករណីឆ្លងជំងឺ Covid-19 ជាមួយនឹងការប្រកាសនេះកិច្ចប្រជុំធំៗទាំងនៅខាងនិងក្រៅអគារកាស៊ីណូនិងក្លឹបទាំងឡាយត្រូវបានហាមប្រាមដោយឡែកភោជនីយដ្ឋានទាំងឡាយនៅតែអនុញ្ញាតឲ្យបើកធ្វើរហូតដល់ថ្ងៃ11យុគប្រតិអាសង់ទីនបានរៀបការថាមានករណីឆ្លងវីរុសកូវីដ -19 សរុបជាង2លាន400,000 ប្រមាណ50,000ករណីនិងប្រមាណ56,800អ្នកបានស្លាប់ក្រមមន្ត្រីសុខាភិបាលអ៊ីតាលីបានប្រកាសកាលពីថ្ងៃពុធថាអ្នកទាំងឡាយដែលមានអាយុលើសពី60ឆ្នាំអាចប្រើប្រាស់ថ្នាំវ៉ាក់សាំងអាស្រាសសេនីកាតាមការពេញចិត្តបាន សេចក្តីសម្រេចនេះបានប្រកាសឡើងក្រោយពីក្តីវិភាសាគ្នាជាមួយប្រទេសសំខាន់ៗនៅអឺរ៉ុបហើយមានលក្ខណៈស្រដៀងគ្នាទៅនឹងសេចក្តីសម្រេចរបស់អាឡឺម៉ង់ដែលបានអោយបដិវត្តន៍សំងនេះដល់ប្រជាជនដែលមានអាយុក្រោម60ឆ្នាំដោយសារតែមានករណីមួយចំនួនដែលករាកាថាមានគំណត់ឈាមនៅប៉ុន្មានថ្ងៃក្រោយពីចាក់រុយ ក្រុមមន្ត្រីបាននិយាយថាគ្មានការប្រែប្រួលឡើយក្នុងការចាក់វាក់សាំងដុសទី2ដល់អ្នកទាំងឡាយណាដែលបានចាក់ដុសទី1នៃវាក់សាំងអាស្រាស់សេនីការួចហើយថ្លែងនៅក្នុងសនนิษធិកាសែតក្នុងទីក្រុងរ៉ូមលោក نيك ូឡាម៉ាក្រីនីប្រធាននាយកតកអាសត់របស់អ៊ីតាលីបាននិយាយថាហេតុការណ៍នេះមានកំណត់ឈាមគឺកម្រណាស់ហើយត្រូវតែមើលឲ្យសំហេតុផលមានសភាពស្ងប់ស្ងាត់និងប្រុងប្រយ័ត្នខ្ពស់ ਅੱਜ ਦੇ ਚੇ ਵਿਅਨਜ਼ੀਅਨੀ ਇਓ ਐ ਇਨੀਜ਼ੀਓ ਦਾਲਾ ਸੇਕੋਂਦਾ កាលពីថ្ងៃពុទ្ធបុលីសបានឈោយៀមនៅខាងក្រៅស្ថានទូតមីយ៉ាន់ម៉ានៅក្នុងទីក្រុងឡុងនៃប្រទេសអង់គ្លេសក្រោយពីមានសេចក្តីរាយការណ៍របស់ការខ្សែតអង់គ្លេសថាស្ថានទូតមីយ៉ាន់ម៉ាត្រូវបានកាន់កាប់ដោយសមាជិកនៃរបបយោធាថ្មីនៅក្នុងប្រទេសមីយ៉ាន់ម៉ា លោកចော့ស្វាមិនឯកអគ្គរដ្ឋទូតមីយ៉ាន់ម៉ាប្រចាំចក្រភពអង់គ្លេសត្រូវបានគេមើលឃើញថាកំពុងតែនិយាយទៅកាន់ប៉ូលីសនៅខាងក្រៅស្ថានទូតរបស់ខ្លួនក្រោយពីលោកតម្ដងជាត្រូវគេមិនឲ្យចូលទៅក្នុងអគារស្ថានទូតប៉ូលីសទីក្រុងឡុងបានរៀបការតាមិនការតវ៉ាមួយនៅខាងក្រៅស្ថានទូតមីយ៉ាន់ម៉ា ដោយបានបានថាមន្ត្រីរៀបចំសំណាប់ធ្នាប់សាធារណៈបានថត់នៅនឹងកន្លែងកើតហេតុប៉ុន្តែថាមិនមានការចាប់ខ្លួននោណាម្នាក់ឡើយនេះបាទតាមសេចក្តីរាយការណ៍របស់ទូរទស្សន៍ Sky News កាលពីមុនអ្នកការទូតរូបនេះធ្លាប់បានអំពាវនាវឲ្យដោះលែងលោកស្រីអង្គសានស៊ូជីនិងអ្នកទោសនយោបាយដទៃទៀតដែលគេចាប់ឃុំឃាំងនៅក្នុងរដ្ឋប្រហារថ្ងៃទី1ខែកុម្ភៈកន្លងទៅនេះ រដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក Dominic Raab បានកាត់សរសើរសេចក្តីក្លាហានរបស់លោកចော့ស្វាមិននៅលើបណ្ដាញសង្គមហើយបានថ្កោលទោសអកម្មភាពនៃរបបយោធាមីយ៉ាន់ម៉ានៅក្នុងទីក្រុងឡុងកាលពីម្សិលមិញប្រទេសណូវ៉េសេឡង់បានផ្អាកអ្នកដំណើរមកពីឥណ្ឌាចូលមកក្នុងប្រទេសក្រោយពីអ្នកដំណើរមួយចំនួនដែលមកដល់មានផ្ទុកវីរុសកូវីដ -19 នាយករដ្ឋមន្ត្រីណូវ៉ាសេឡង់លោកស្រីសាសិនដាអាដិនបានប៉ាប់នយោបាយបដិមានៅថ្ងៃប្រហស្នេះថាការហាមប្រាំនេះនឹងចូលជាធរមាននៅថ្ងៃអាទិត្យរហូតដល់ថ្ងៃទី28ខែមេសាខាងមុខនេះលោកស្រីបាននិយាយថានេះជាលើកទី1ហើយដែលប្រទេសរបស់លោកស្រីបានផ្អាកការធ្វើដំណើរសម្រាប់ប្រជាពលរដ្ឋរបស់ខ្លួននិងអ្នកមានលំនៅឋាននៅក្នុងប្រទេសដែលមានបំណងត្រឡប់មកវិញ ប្រទេសណូវែលសេឡុងបាននឹងកំពុងផ្ដល់អតិភិបដល់កម្មកនៅក្នុងតាមព្រំដែនឲ្យចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ណូវែលសេឡុងដែលជាប្រទេសមានប្រជាជនប្រមាណ5លាននាក់នោះនៅនេះបានរាយការណ៍ថាមានករណីឆ្លងវីរុសកូវីរ៉ូណាកថ្មីចំនួន2500ករណីនិងស្លាប់26នាក់ចាប់តាំងពីវីរុសនេះត្រូវបានផ្ទុះឡើងនៅក្នុងប្រទេសនេះ នាយករដ្ឋមន្ត្រីឥណ្ឌាលោក Narendra Modi បានធ្វើការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ដូសទី2ក្នុងឱកាសដែលប្រទេសរបស់លោកបានរៀបការនៅថ្ងៃប្រហស្សនេះថាមានករណីឆ្លងไวรัสកូវីដណារថ្មីដល់ច្រើនបំផុតរហូតដល់126589ករណីក្នុងពេល24ម៉ោងចុងក្រោយនេះ នាយករដ្ឋមន្ត្រីឥណ្ឌារូបនេះបានធ្វើការចាក់វ៉ាក់សាំងដូសទី1កាលពីថ្ងៃទី1ខែមិថុនាកន្លងទៅនេះហើយប្រទេសឥណ្ឌាបានចាប់ផ្ដើមយុទ្ធនាការចាក់ថ្នាំបង្ការជំងឺ COVID-19 របស់ខ្លួនកាលពីខែមករាកន្លងទៅនេះបុគ្គលិកសុខាភិបាលនិងប្រជាជនដែលមានអាយុលើសពី45ឆ្នាំជាង90លាននាក់បានធ្វើការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 យ៉ាងហោចណាស់មួយដុសក្នុងនោះមាន11លានអ្នកបានទទួលការចាក់ដូសទី2រួចហើយក្នុងករណីឆ្លងបន្ថែមចុងក្រោយនេះរដ្ឋមហារាស្ត្រានៅភ ieck ខាងលិចប្រទេសគឺជារដ្ឋដែលមានអត្រាឆ្លងខ្លាំងជាងគេដែលមានចំនួន747%នៃករណីឆ្លងថ្មីនេះប្រទេសឥណ្ឌារហូតមកដល់ពេលនេះមានអ្នកឆ្លងវីរុសកូវីដ -19 សរុបប្រមាណ12លាន900,000អ្នក ហើយក្លាយជាប្រទេសទី3នៅលើពិភពលោកដែលមានអត្រាឆ្លងខ្ពស់បំផុតបន្ទាប់ពីសហរដ្ឋអាមេរិកនិងប្រេស៊ីល។នៅថ្ងៃព្រហស្បតិ៍នេះសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយស្ដីអំពីការបែងចែកថ្លៃចំណាយសម្រាប់វត្តមានយោធាអាមេរិកដែលមានបំណងធ្វើជារបងការពារប្រឆាំងនឹងការកំរាមកំហែងរបស់កូរ៉េខាងជើង។ ថាត់ក្រោមកិច្ចព្រមព្រៀងដែលនឹងថាត់នៅរហូតដល់ឆ្នាំ2025ខាងមុខនេះប្រទេសកូរ៉េខាងត្បូងនឹងចំណាយទឹកប្រាក់ជាង1000លានដុល្លារអាមេរិកសហរដ្ឋអាមេរិកបានរះសាទុកកងទ័ពរបស់ខ្លួនប្រមាណ28000នាក់ក្នុងប្រទេសកូរ៉េខាងត្បូងដើម្បីជួយទប់ទល់នឹងការឈ្លានពានជាសក្តានុពលពីសំណាក់ប្រទេសកូរ៉េខាងជើងប៉ុន្តែថាតាប្រទេសកូរ៉េខាងត្បូងគួរតែចេញប្រមាណសម្រាប់វត្តមានយោធាអាមេរិកនោះ នោះគឺជាបញ្ហាដ៏ស្មុគស្មាញក្នុងតំបន់តំណងទ្វេភិក្គីថាត់ក្រោមរដ្ឋបាលរបស់លោកដូណាត្រាំដែលជាញឹកញាប់តែងតែស្នើដល់សម្ព័ន្ធមិត្តនៅអាស៊ីមួយនេះឲ្យបង្កើតនៅភិកហ៊ុនរបស់ខ្លួន។អភិបាលក្រុងសេអ៊ូលនៃប្រទេសកូរ៉េខាងត្បូងដែលเติบជាប់ឆ្នោតថ្មី លោកអូសៃហ៊ុនបានចាប់ផ្ដើមការងាររបស់លោកនៅថ្ងៃដំបូងនៅថ្ងៃប្រហោះនេះក្រោយពីលោកបានឈ្នះឆ្នោតពិសេសកាលពីថ្ងៃពុធកាលពីមុនលោកអូបានធ្លាប់បម្រើការងារជាអភិបាលក្រុងនេះនៅចន្លោះឆ្នាំ2006ដល់2011 អណត្តិការងាររបស់លោកអូបានចាប់ផ្ដើមភ្លាមៗក្រោយការបោះឆ្នោតការ២ថ្ងៃពុទ្ធដើម្បីបំពេញដំណែងដែលនៅទៅទេចាប់តាំងពីខែកក្កដាឆ្នាំ2020មកក្រៅពីអតីតៈអភិបាលក្រុងសេអ៊ូលលោកផាកវុនស៊ុនបានទទួលមរណភាពលោកអូបានឈ្នះភូកទឹកភូកដីលើបែកខៈជនមកពីគណៈបកកំពុងកាន់អំណាចពោលគឺលោកផាកយ៉ាងសុន ថ្ងៃនេះជាលັດតផលមួយដែលអាចបង្កជាការថ្នឹងថ្នាក់នៅក្នុងអាណត្តិសេសសល់របស់លោកប្រធានាធិបតីមូនចេអ៊ីននៅមុនការបោះឆ្នោតជ្រើសរើសប្រធានាធិបតីកូរ៉េខាងត្បូងដែលគ្រោងនឹងធ្វើឡើងនៅខែមីនាឆ្នាំ2022ខាងមុខនេះថ្លែងនៅថ្ងៃដំបូងនៃការចូលកាន់ដំណែងរបស់លោកលោកអូក៏បាននិយាយថាលោកមានការទៅទស្សនកិច្ចចរណាស់ចំពោះប្រជាជនក្នុងទីក្រុងសេអ៊ូល ហើយបានសន្យាថានឹងធ្វើឲ្យប្រសាឡើងនៅអវ័យដែលទីក្រងនេះខ្វះខាតនៅក្នុងអាណត្តិ1ឆ្នាំរបស់លោក។អរគុណရှင်កានិយាយនេះគេជម្រាប។អឺលោកលោកស្រីអ្នកនេះកញ្ញាទ្រុតិយសនិកជនជាទីគោរពបធម្មានក្នុងប្រទេសនឹងអន្តរជាតិដែលលោកអ្នកនេះកញ្ញាទៅបានទេសនារូបនេះចាប់តាំងពីនេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដានទេសនារបស់លោកអ្នកនេះខ្ញុំរួមទាំងក្រុមកាងីសូមអរគុណសូមជម្រាបលា។